ជម្រាបសួរពុកម៉ែបងប្អូននិងម៉ាក់ម៉ាក់ដែលចូលចិត្តធ្វើម្ហូបឲ្យកូនហើយនិងប្តីញ៉ាំអញ្ចឹងណាហើយមិនដឹងថាធ្វើម្ហូបអីដែលញ៉ាំទៅជ្រះមាត់ល្អញ៉ាំទៅមានកម្លាំងធ្វើការអញ្ចឹងណាហើយថ្ងៃនេះខ្ញុំយ៉ានាងប្លុកកឺមកបង្ហាញជាមួយនឹងមុខម្ហូបសឡមួយមុខណាគ្នាណាសឡគឺឈ្មោះថាសម្លម្ជូរត្រីរស់ត្រួយ7បងបងហើយគ្រឿងផ្សំរបស់វាគឺអត់ប្រវាយបងបងមានជាមួយនឹងតកួនខ្ញុំដាក់ពីរបាច់ហើយជាមួយនឹងម្អមម្ដេង 7តុំប្រហុកហើយជាមួយនឹងត្រីរស់ហើយខ្ញុំអេតមួយត្រីតូចតូចដែរអញ្ចឹងណាហើយមានដុំស៊ុបខ្នុរហើយនឹងអឺត្រួយ7អត់អត់បានទេបងបងនេះហើយខ្ញុំដាក់មួយម្ទេសខ្លះហើយប្រហុកអញ្ចឹងណាហើយមានលក្ខូចខ្ទឹមអញ្ចឹងទៅដើម្បីកាត់ត្រីកុំឲ្យវាមានជាតិឆ្អាបហើយទៅមើលរបៀបធ្វើទាំងអស់គ្នាបងបងមុនដំបូងគឺបងបងត្រូវលាងត្រីហើយនឹងបន្លែឲ្យស្អាតសិនណាបងបងនេះហាន់វាជីតូចជីតូចចឹងមកស្រួលយើងស្លផងបងបង ហើយមុនដំបូងគឺបងបងដាំទឹកពុះឲ្យក្តៅសិនចាំយើងដាក់ម្ដេងមួយលឹកក្រូចហើយនឹងលឹកខ្ទឹមចូលខ្ញុំខ្ជិលដាក់គល់លឹកក្រៃដោយសារវាចង្អេងចង្អាងពេកហើយបន្ទាប់មកបងបងចាប់ផ្ដើមដាក់ត្រីរស់ចូលពេលទឹកពុះក្តៅបងបងចាហើយដាក់អេតមួយត្រីតូចតូចអីមកអូនិយាយទៅមុខម្ហូបហ្នឹងគឺខ្ញុំនឹកឃើញការនៅតូចតូចមកអាសាស្លឲ្យញ៉ាំកាលមុនខ្ញុំអត់សូវចេះញ៉ាំស្លហ្នឹងឯងតែដល់ពេលយើងមានគ្រួសារអញ្ចឹងទៅយើងស្លម្ហូបចម្រុះអញ្ចឹងណាបងបងចាហើយយើងដាក់អញ្ចឹងទៅចានេះហើយចាប់ផ្ដើមដាក់ដុំស៊ុបខ្នុរដុំស៊ុបខ្នុរខ្ញុំដាក់មួយដុំឯងបងបងដើម្បីវាមានជាតិហើយដាក់ជាមួយនឹងទឹកត្រីកន្លះវែកស្លយើងហ្នឹងបងបងហើយដាក់មួយប៊ីចេងកន្លះស្ព្រាហើយជាមួយនឹងស្ករសមួយស្ព្រាបាយទៅបងបងចាហើយយើងចាប់ផ្ដើមដាក់មួយទឹកប្រហុកហើយទឹកប្រហុកហ្នឹងខ្ញុំលាយមួយ7ត្រុំអីហ្នឹងគឺចូលគ្នាអស់ហើយហើយបន្ទាប់មកចូលជាតិយើងដាក់ជាមួយនឹងតកួនចូលបងបងហើយដាក់វាឲ្យរៀងចូលជាតិហើយបងបងកុំភ្លេចដួសពពុះចេញផងកុំឲ្យវាពពុះពេកអញ្ចឹងណាបងបងហើយបន្ទាប់មកយើងរោយជាមួយនឹងត្រួយ7ពេលដែលយើងភ្លុករសជាតិមកស្ទើអីស្ទើអីបងបងថែមមកចុងក្រោយទៀតមកចាដោយសារខ្ញុំចូលចិត្តបែបល្មមរសជាតិលក្ខណៈដិតតែល្មមឆ្ងាញ់អញ្ចឹងណាបងបងពេលដែលគ្រឿងយើងផ្សព្វអស់ហើយបងបងរោយជាមួយនឹងម្អមមកបងបងចាបន្ទាប់មកយើងដាក់ជាមួយនឹងម្ទេសដើម្បីញ៉ាំទៅរៀងហិលហិលឲ្យវារៀងដិតមាត់ចឹងណាហើយនិយាយទៅម្ហូបរបស់យើងគឺឆ្អិនហើយបងបងនេះឃើញមុខម្ហូបហ្នឹងនឹកឃើញនៅសុកសែនិយាយទៅធ្វើម្ហូបញ៉ាំបែបសុកសែអូយឆ្ងាញ់បងបងហើយត្រីនេះខ្ញុំទិញត្រីសែញ៉ាំមកមានកម្លាំងព្រឹសហ្មងបងបងអើយចាស្រស់មាត់ល្អញ៉ាំហើយមានកម្លាំងធ្វើការហ្មងហើយវីដេអូគឺខ្ញុំមានតែប៉ុណ្្នឹងណាសម្រាប់បងបងឆ្ងល់អីអាច comment នៅខាងក្រោម YouTube ខ្ញុំក៏បានដែរបងបងកុំភ្លេច like ហើយនិង Subscribe ខ្ញុំម្នាក់មួយផងដើម្បីឲ្យខ្ញុំចេញវីដេអូថ្មីថ្មីមកមានកម្លាំងធ្វើម្ហូបចឹងណាហើយម្ហូបដែលខ្ញុំធ្វើមួយមួយគឺឆ្ងាញ់បងបងខ្ញុំធានាឲ្យណាបងបងអាចសាបានអរគុណ។